តោះជាងកណនី limit 1 limit x ខិតទៅជិត0នៃ e សេគុណ x ដក e សេគុណដក x លើ sin 2x អញ្ចឹងយើងដើម្បីជួសកណនី limit បានយើងជួសមើលរៀងសិនយើងជួសមក e សេគុណ0ជួស0ណាដក e សេគុណ0លើ sin 0ជាងដឹងហើយ e សេគុណ0ស្មើ1ដក1លើ0ស្មើ0លើ0អញ្ចឹង limit យើងមានរាងមិនកំណត់0លើ0រាងមិនកំណត់0លើ0អញ្ចឹងយើងតម្រូវឲ្យចូលរូបមន្តចំនួន2គឺ limit x ខិតជិត0នៃ e សេគុណ x ខែឆ្ងាយទៅម៉េចលើ x ស្មើ1និង limit និង limit x ខិតជិត0 limit x ខិតជិត0នៃ e សេគុណដក x លើ1ដក1លើដក x ស្មើ1និង limit x ខិតជិត0នៃ sin 2x លើ 2x ស្មើស្មើ1ចឹងដើម្បីកែច្នៃឲ្យចូលរៀបបានយើងត្រូវថែម1និងដក1ចេញចឹងអាចថា limit x ខិតជិត0នៃ e សេគុណ x បូក1ដក1យើងដក1សិនហើយយើងថែម1វិញអញ្ចឹងវាស្មើ0តែដកឲ្យ e សេគុណដក x លើ sin 2x យើងកណនីតទៀតអញ្ចឹងយើងអាចកណនីតទៀតបាន limit ខិតជិត0នៃ e សេគុណ x ដក1ទាញសញ្ញាដកជាកតាបាន e កតាឲ្យ e សេគុណដក x ដក1លើ sin 2x ចឹងយើងអាចចែកភាគបែងនឹង x ភាគយកនឹង x ដើម្បីចូលរូបមន្ត limit x ខិតជិត0នៃ e សេគុណ x ដក1ដកឲ្យ e សេគុណដក x ដក1ចែកឲ្យ x លើ sin 2x លើ x តមកទៀតយើងផ្ដាច់ភាគបែងបានយើងអាចផ្ដាច់ភាគបែងបានថា limit x កជិត0នៃ e សេគុណ x ដក1លើលើ x ដកឲ្យ limit ដកឲ្យ e សេគុណដក x ដក1លើលើ x លើ sin 2x លើលើ x អញ្ចឹងយើងធ្វើមិនដល់កាយច្នៃឲ្យចូលនឹងរូបមន្តដែលយើងកំណត់អញ្ចឹងរូបមន្តនេះយើងចូលកាយច្នៃបានមួយហើយអញ្ចឹងនៅសល់រូបមន្តនេះអញ្ចឹងការ limit x ខិតជិត0នៃ e សេគុណ x ដក1លើ x ចូលមួយណាដកឲ្យ e សេគុណដក x ដក1លើ x អញ្ចឹងយើងគុណនឹងដក1ដាក់ក្រោមក្រោមដក1គុណថែមដក1លើ sin 2x លើលើ x អញ្ចឹងយើងដាក់ក្រោម2ដាក់ក្រោម2យើងថែមពីលើ2គុណថែម2វិញមកអញ្ចឹងយើងចូលរូបមន្តទាំងអស់ហើយអញ្ចឹងមកចន្លោះមកចន្លោះគឺសិតតែស្មើសិតតែស្មើ1មកកញ្ចំនេះស្មើ1មកកញ្ចំនេះស្មើ1មកកញ្ចំនេះស្មើស្មើ1យើងកណនីតទៀតចំណុះចូលទៅចូលរូបមន្តហ្នឹងមក1ដក1គុណនឹងដក1លើ2យើងកណនីតទៀតមកវាស្មើនឹងវាស្មើនឹង1បូកនឹង1លើលើ2វាស្មើ2លើ2អញ្ចឹង limit យើងគឺស្មើនឹង1បាទសូមអរគុណ។